លោកជំទាវបណ្ឌិតបានស្រីមុំអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពលោកសួនអូនអតីតចៅសង្កាត់អូតាវ៉ៅនៅគេហដ្ឋានសពស្ថិតក្នុងភូមិដីក្រហមសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិននារសៀលថ្ងៃទី11ខែកុម្ភៈឆ្នាំ2024លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តនិងថ្នាក់ដឹកនាំមន្ត្រីរាជការជំនាញខេត្តបានអញ្ជើញគ្រប់វិញ្ញាណក្ខន្ធនិងចូលរួមរំលែកទុក្ខដល់ក្រៀមក្រំជាមួយក្រុមគ្រួសារនៃសពលោកសួនអូនអតីតចៅសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនដែលបានទទួលមរណភាពដោយរោគគាពៀនកាលពីវេលាម៉ោង 12:45 នាទីល្ងាចថ្ងៃទី10ខែកុម្ភៈឆ្នាំ2024ដោយរោគគាពៀនក្នុងជនមានអាយុ62ឆ្នាំលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិននិងជាប្រធានគណៈបកប្រជាជនកម្ពុជាខេត្តបានសម្ដែងនៅអារម្មណ៍ក្រៀមក្រំក្តុកក្តួលរំជួលចិត្តឥតឧបមានិងសោកស្ដាយយ៉ាងក្រៃលែងចំពោះការបាត់បង់លោកសួនអូនដែលជាស្វាមីជាឪពុកនិងជាជីតាជាទីគោរពស្រឡាញ់ប្រកបដោយកតញ្ញូតាធម៌និងភក្តីភាពចំពោះក្រុមគ្រួសារនិងជាការបាត់បង់នៅឥសរជនដែលជាបុគ្គលដ៏ឆ្នើមមួយរូបធ្លាប់បានតស៊ូយ៉ាងស្វិតស្វាញដោយលះបង់កម្លាំងកាយនិងកម្លាំងចិត្តដើម្បីបុព្វហេតុជាតិនិងប្រជាជននៅក្នុងខេត្តហើយសូមឧទ្ទិសឲ្យដួងវិញ្ញាណក្ខន្ធសពបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រមទាំងផ្ដាំផ្ញើដល់ក្រុមគ្រួសារសពត្រូវកាត់ចិននិងថែរក្សាសុខភាពឲ្យបានល្អដើម្បីជៀសផុតពីជំងឺឈឺដំកាត់ផ្សេងៗជាការឆ្លើយតបតំណាងគ្រួសារសពក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការព្រមទាំងញាតិមិត្តជិតឆ្ងាយទាំងអស់ដែលបានផ្ដល់កិត្តិយសអញ្ជើញចូលរួមពិធីបុណ្យសពព្រមទាំងបួងសួងដល់បារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមតាមជួយបីបាច់ថែរក្សាដល់ឯកឧត្តមលោកជំទាវនិងក្រុមការងារទាំងអស់សូមមានសុខភាពល្អនិងទទួលបានជ័យជំនះគ្រប់ភារកិច្ចនៅក្នុងឱកាសនោះផងដែរលោកជំទាវបណ្ឌិតបានស្រីមុំព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីរាជការជំនាញខេត្តបានធ្វើការគោរពវិញ្ញាណក្ខន្ធសពលោកសួនអូននិងឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធសពឲ្យបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រមទាំងបានប្រកលសារលិខិតចូលរួមរំលែកមរណៈទុក្ខជូនចំពោះគ្រួសារសពនិងឧបត្ថម្ភថវិកាមួយចំនួនសម្រាប់ចាត់ចែងនិងរៀបចំធ្វើពិធីបុណ្យទៅតាមប្រពៃណីផងដែរ